1 2 3ក៏ទស្សនាស្នាក់ការទី7អាត្មាអត់ដឹងថាគេរកពីទី1ទី2កន្លែងណាប៉ុន្តែរកពីកន្លែងហ្នឹងគឺចំណុចហៅចំណុចទី7ស្នាក់ការហ្នឹងគឺនៅជាប់នឹងតំបន់លិចទឹកស្ពាននៃទឹកហៅភ្នំរូងដែកអ្នកខ្លះហៅអាតោដួងចិត្តកន្លែងហ្នឹងគឺជាច្រកមួយផ្អងដាក់ទីស្នាក់ការមួយកន្លែងហ្នឹងហើយអាភាភាកំពុងតែថតហ្នឹងគឺជាព្រៃលិចទឹកដែលគេហៅចិនបាត់ទនុបទៅគឺលិចទឹកព្រៃរបស់ព្រះអង្គហើយកន្លែងហ្នឹងគឺជាកន្លែងទេសចរមួយសំខាន់ផងដែរបងហើយស្រស់ស្អាតមែនទែនទៅខាងមុខប្រហែលជាមិនដល់1គីឡូទេគឺមានទនុបមួយអូទនុបមួយហើយមានកន្លែងកំសាន្តរបស់គេមានអាហារដ្ឋានរបស់គេហើយកន្លែងហ្នឹងបងស្អាតស្អាតណាស់ហើយបើតាមអាត្មាសួរប្រជាជនមុនសលួតគឺព្រៃលិចទឹកនេះគឺមាន6000ហិកតាបង6000ហិកតាទាំងអស់គឺធំមែនទែនព្រៃទឹកហ្នឹងមានទូកដែលជិះចូលព្រៃហ្នឹងបានឲ្យសម្បូរត្រីអាត្មាទៅឲ្យត្រីដែលតាមទឹកតិចតិចហ្នឹងទៅឃើញត្រីច្រើននេះគឺទិដ្ឋភាពព្រៃទឹករបស់រាជគុណប៊ុនសលួតព្រៃសង់សហគមន៍រុក្ខវ័នដែលស្ថិតនៅក្នុងខេត្តឧត្តរមានជ័យគំចាញ់យើងអស់គ្នាហើយព្រៃដែលព្រះអង្គខំការពារនៅកន្លែងនេះគឺស្អាតមែនទែនហើយនៅជប់ហ្នឹងគឺមានស្នាក់ការមួយអាត្មាដាក់ស្នាក់ការទី7ទៅមកគឺចូលស្នាក់ការទី6ទី5អញ្ចឹងទៅដែលជាកន្លែងការពាររបស់ព្រះអង្គហើយស្នាក់ការនេះចេញពីភូមិចាថ្មីស្រុកអំឡងវែងខេត្តឧត្តរមានជ័យដូចជានៅភាគខាងលិចឈៀងខាងត្បូងស្នាក់ការនេះឃើញមានទៀសមួយរៀងអាគាដែកហ្នឹងពំប្រប្រក់ដែកហ្នឹងគឺជាស្នាក់ការរបស់ព្រះអង្គការពារប៉ុណ្ណឹងខ្ញុំយងឃើញហើយប៉ុន្តែកដាអីគឺជាងឬក៏ដំបូលអីគឺគេវាថាគេដូចចោះគេក៏ហូរឲ្យកដាខ្លួនអស់ហើយព្រះអង្គការពារបានដាក់ខ្លះហើយជាពិសេសគឺស្នាក់ការនឹងជើងភ្នំហើយជុំវិញជើងភ្នំហ្នឹងគឺលិចទឹកអស់ហើយព្រោះព្រៃទឹកអស់ស្អាតមែនទែនភ្នំរូងដែកនេះគឺជាភ្នំរូងដែកបើតាមអាត្មាសួររាជគុណមុនសលួតហើយជាប់ភ្នំរូងដែកហ្នឹងគឺមានកន្លែងកំសាន្តមួយដែលខ្លះគេថាឈ្មោះថ្មីថាអាតោដួងចិត្ត
ែកន្លែងហ្នឹងគឺមានទឹកនេះមានស្ពានតាមទឹកនេះហ្នឹងអូអានឹងគឺផ្លូវទៅកាន់ក្រុមរុងដែកហៅទៅកាន់កន្លែងកំសាន្តទំនប់ហ្នឹងជាប់ផ្លូវហ្នឹងគឺទំនប់មួយទំនប់ធំបាត់ទឹកហ្នឹងហើយទឹកមកលិចមកព្រៃរបស់បងបងប្រហែលជា6000ហិកតាអរគុណអ្នកញោមទាំងអស់គ្នាទស្សនានៅវីដេអូគ្លីនថ្មភាពផតអេត្រូនបងសិលាចារគឺថ្មភាពថតតើកន្លែងណាគឺថ្មថតកន្លែងហ្នឹងបងហ្នឹងគឺជាព្រៃលិចទឹកដែលគេបិទទំនប់ទៅលិចទឹកព្រៃរបស់ព្រះអង្គគឺនៅសល់ច្រើននឹងឈើល្អល្អដោយសារព្រះអង្គខំការពារព្រះខំការពារទាំងយប់ទាំងថ្ងៃទោះយ៉ាងណាក៏នៅតែមានអ្នកលួចចូលទៅលួចកាប់ឈើបងហើយអាត្មាគឺអរគុណញាតិញោមច្រើនចំពោះការទស្សនានិងគាំទ្រ YouTube អាត្មាភាពជួយអាត្មាភាពគឺមាន2គឺព្រឹមពួន TV 1ហើយនឹងព្រឹមពួន Official 1ដោយញាតិញោមគាំទ្ររាល់ទិដ្ឋភាពវាស្រែចម្ការអាត្មាភាពផងគឺញាតិញោមអាចចូលទៅព្រឹមពួន TV Subscribe ផងហើយនឹងចូលទៅព្រឹមពួន Official បើសិនមិនឃើញវីដេអូនេះគឺអាត្មាផងនៅក្នុងនេះគឺជាទិដ្ឋភាពព្រៃលិចទឹកដែលញោមកំពុងទស្សនានឹងហើយថ្មចុះទៅថតស្នាក់ការទាំង7ហ្នឹងគឺរយៈពេល3ថ្ងៃពីកន្លែងមួយទៅកន្លែងមួយតម្រឹមទៅដល់ក៏ចំណាយពេលវេលាអស់3ថ្ងៃអូសសានតែនកន្លែងនេះគឺស្អាតមកថាភាពអរគុណអ្នកញោមទាំងអស់គ្នាទស្សនាសណៈការហើយព្រៃលិចទឹកនេះគឺជាព្រៃរបស់ព្រះអង្គក៏ដែលព្រះអង្គខំការពារនេះគឺស្នាក់ការរបស់ព្រះអង្គប៉ុន្តែខាងក្នុងមានរនាបទេគេលួចអស់ហើយដោយសារព្រះអង្គដាក់កម្លាំង
ការចោះផងជាបានចោះមកយ៉ាងទៅគឺគេលួចអស់លួចដកហើយគេពិតគេពុតអស់ដែកសាំងសៃដំបូលហ្នឹងដោយសារខ្លះក៏ស្ដាញ់ព្រះអង្គខ្លះក៏មុនចិត្តព្រះអង្គដោយសារព្រះអង្គទប់ស្កាត់ព្រៃហើយជន់ល្មើសដាត់កាត់ទីហ្នឹងទៅក៏អរនៀបហើយគេលួចរៀបអស់លីចកាព្រះអង្គឲ្យកូននេនមកសឹងនៅកន្លែងហ្នឹងដើម្បីទប់ស្កាត់កន្លែងហ្នឹងផងអរគុណគុណចាស់ញាតិញោមទាំងអស់គ្នាទស្សនានេះគឺជាទីស្នាក់ការការពីប្រៃរបស់ព្រះអង្គដែលព្រះអង្គរៀបចំតាមទីស្នាក់ការតាមផែនការតាមគោលដៅទប់ស្កាត់ព្រៃតាមច្រកផ្លូវសំខាន់សំខាន់បងទីស្នាក់ការហ្នឹងគឺយើងអាចជិះឡានទៅដល់ក៏អាចជិះឡានទៅដល់ពកផ្លូវល្អទេពកផ្លូវកន្លែងជិះចោទៅកន្លែងជិះចោហើយជិះកាត់ភូមិចាថ្មីបើជិះទីព្រៃរបស់បងគឺភូមិចាថ្មីភូមិរបស់អាគុនលេនជួនប្រឡោកដែលព្រះអង្គជាអ្នកការពារព្រៃដែរបងមកទឹកកន្លែងហ្នឹងគឺសบายចិត្តដោយសារនៅកន្លែងហ្នឹងគឺមានព្រៃទឹកនៅជាប់ហ្នឹងហើយនេះនិយាយគឺយើងដើរកំសាន្តយ៉ាងទៅហើយដើរទៅអារម្មណ៍ល្អយកត្រូនច្រកភ្លើងហើយហើយនឹងគឺមានព្រៃលិចទឹកអញ្ចឹងទៅយើងអាចទៅហើយនិយាយពីអាយដើរដល់ទីតាំងបាននេះគឺជាស្ថានភាពទី7សូមចាក់ញោមអរគ្នាដែលទស្សនាស្ថានភាពទី7ចក្រទី7គឺនៅជាប់នឹងភូមិចាថ្មីភ្នំរូដែកហើយជាកន្លែងកំសាន្តមួយដែរបងសោកសៅមែនទែនទីស្នាក់ការនេះសោកសៅមានទឹកនៅក្បែរហើយទឹកនឹងខ្លាអស់ភ្លើងល្មមហើយថ្មទៅ3ព្រះអង្គ
ព្រះអង្គផាណានិងព្រះអង្គប្រឡោកក៏ផងជូនថ្មដែលថតអាសនកាទាំង7នេះជូននិយមទាំងអស់គ្នាទស្សនាអរគុណនិយមទាំងអស់គ្នាទស្សនាវីដេអូល្អម្ដងគឺសូមអញ្ញាតញោមអធិស្ឋានផងហើយថ្មភាពក៏ថាមិនមានជាអ្នក photographer ជាអ្នកថតវីដេអូឯងអីអស្ចារ្យទេក៏ថាថ្មជួយចិត្តថតនៅវីដេអូខ្លះខ្លះដើម្បីឲ្យអញ្ញាតញោមទាំងអស់គ្នាបានទស្សនាកលែងផ្លែផ្លែកលែងទស្សនាជំការកលែងកំសាន្តកលែងព្រៃការពារកលែងការរំលោភសិទ្ធិមនុស្សហើយយ៉ាងទៅក៏កលែងបាតកម្មហ្នឹងទៅហើយកលែងនេះគឺជាកលែងព្រៃការពាររបស់ព្រះសង្ឃព្រះអង្គគ្រូប៊ុនសលួតថ្ងៃហ្នឹងគឺថ្មទៅថ្ងៃទី8ទី9ទី10ខែ11ឆ្នាំ2018ព្រះអរគុណញាតិញោមទាំងអស់គ្នាទស្សនាបើសិនជាចង់ទៅបោះតង់ឬទៅកំសាន្តយើងអាចទៅកន្លែងនឹងបានដោយសារកន្លែងហ្នឹងគឺមានទឹកនៅក្បែរហើយមានកន្លែងកំសាន្តនៅក្បែរអាហារដ្ឋានគឺហើយអាចទៅទស្សនាបានក៏ហើយបោះតង់អីទៅហើយទៅជួព្រៃហើយចុះល្បាតព្រៃជាមួយព្រះអង្គអញ្ចឹងទៅគឺការពារព្រះអង្គដែរបងអរគុណញោមអរគុណទស្សនាចរិនពោទស្សនានៅវីដេអូឃ្លីបដែលថតដោយដ្រូនបន្តទៀតពោអូលយបាយបាយញោមអរគុណសុខសប្បាយ